សួរលោកដារុនចាសូមជម្រាបសួរលោកទៅនឹងជាឋានៈនិងសូមគោរពលោកនាយកព្រមទាំងទស្សនជន CNC ទាំងអស់បាទចាអរគុណលោកដារុនអរគុណលោកដារុនបាទយ៉ាងម៉េចទៅកាសធាតដំបងគេនៅឯខេត្តព្រះវិហារបាទម៉ោងនេះគឺមេឃសន្ធំលោកនាយកមេឃសន្ធំដល់កន្លែងហើយល្ងាចមិននេះលៀងមកបាទមានភ្លៀងល្ងាចមិនលោកនាយកនៅតំបន់ភូមិស្អែមយើងមានភ្លៀងមួយមេគួរសមដែរចាហើយថ្ងៃនេះក៏ត្រូវប្រយ័ត្នដែរលោកដារុនជាពិសេសគឺពេលរសៀលចាគឺព្រះវិហារអាចនឹងមានភ្លៀងព្យុះផ្គររន្ទះពីខ្សោយទៅមធ្យមចានេះគឺតាមការព្យាករណ៍របស់ក៏របស់ឯដាំលឹមគិនហោណាចាបាទទៅទឹកបាទអរគុណលោកដារុនចាយ៉ាងម៉េចទៅចាការចូលឆ្នាំខ្មែរយើងនៅឯខេត្តព្រះវិហារបងប្អូនយើងអញ្ជើញទៅលេងច្រើនដែរឬទេចាបាទនៅខេត្តព្រះវិហារបងប្អូនយើងមកលេងជាគួរសមដែរមិនជាច្រើនណាស់ណាដោយសារនៅក្រុងសៀមរាបមានរៀបចំពិធីដល់ធំមួយនោះគឺថាភាគច្រើនគេថាចូលទៅសៀមរាបហើយប្រហែលជាថ្ងៃនេះខ្ញុំបាទយល់ឃើញថាក្រោយពីសៀមរាបបានបញ្ចប់បងប្អូនខ្លះនៅឆ្លៀតមកលេងដល់ព្រះវិហារថែមទៀតក៏ប៉ុន្តែទេសចរដែលយើងមើលឃើញនៅលើតំបន់ប្រាសាទព្រះវិហារមិនអត់ដែរគឺថារាប់រយរាប់ពាន់អ្នកចឹងដែរបាទជាពិសេសគឺខ្មែរឬក៏បរទេសខ្មែរក៏មានបរទេសក៏មានលោកយុខ្មែរច្រើនជាងឬបរទេសច្រើនជាងខ្មែរច្រើនជាងលោកយុខ្មែរច្រើនជាងបាទបាទបងប្អូនលោកលេងនៅលើតំបន់ប្រាសាទព្រះវិហារគឺថាសភាពការល្អស្ងប់ស្ងាត់ពុំមានអ្វីគួរកត់សម្គាល់លោកយុជាពិសេសបាទហើយនៅក្នុងនោះដែរខាងខេត្តព្រះវិហារដូចជាឯកឧត្តមអ៊ុំរាហើយនឹងយោធាទាំងអស់សមាជិកគ្រប់ប្រភេទទាំងអស់បានរៀបចំធ្វើពិធីបន់ចូលឆ្នាំដោយកលៃរៀងរៀងខ្លួនទាំងដែរក៏ប្រសាទភាពច្រើនកងកម្លាំងយើងធ្វើការត្រៀមច្រើនជាងកាលយើងរៀបចំចូលឆ្នាំដោយសារគ្នារវល់ចុកចុកចុកនៅព្រះវិហារគេទាញព្រាត់អញ្ចឹងអីទាញដាច់ផឹកបាទអាយដល់សតទៅវិញអាយដល់សតទៅវិញអាយដល់ត្រេកដឹកអីក៏ទាញព្រាត់បាទបាទអត់ព្រាត់ព្រាត់អ្នកធំគេទាញអញ្ចឹងក៏បង្ហាញពីកម្លាំងយោធាលោកយុគខ្លាំងខ្លាំងដល់ពេលយើងទាញដាច់យកហ្មងចាហើយទៅខាងណាទៅដល់ពេលយើងស្មើអត់ទេឥឡូវអាយដាំសតទៅវិត្រឡប់ទៅលិនណាអាយដាំស្រីដឹកយ៉ាងម៉េចខាងអាយដាំស្រីដឹកដល់ទាញអាយដាំស្រីដឹកលុបឈ្នះរហូតលុបយកកម្លាំងខ្លាំងបាទអូចាមិនយ៉ាងដែរប៉ុន្តែសភាពការនៅសមរភូមិនៅជួរមុខអត់នៅតាមបន្ទប់ព្រំដែនយ៉ាងម៉េចដែរលោកដារុនចាសភាពការតាមជួរបន្ទប់ព្រំដែនស្ងប់ស្ងាត់ល្អនៅកញ្ញាឋានាពុំមានបីគួរគាត់សម្គាល់ទេគឺថាទាំងភាគីខ្មែរទាំងភាគីថៃហាក់ដូចជាស្ងប់ស្ងាត់វាយក្អមដូចជាឃើញវាយសងខាងតែគាត់មិនប្លង់មិនឃើញដូចខាងនេះក៏លើកខាងនោះក៏លើកបាទហើយយោធាយើងនគរបាលជាតិប៉ូលីសព្រំដែនអីលោកបានរៀបចំធ្វើពិធីចូលឆ្នាំនឹងតាមលទ្ធភាពដែលខ្លួនអាចធ្វើបានមិនអោយថាបាត់សោះទេលោកយុនៅតែមានប្រឡាយកាតព្វកិច្ចរបស់គ្នានេះគ្នាត្រូវត្រៀមជាប់ជានិច្ចតាមនៅគោរពនៅបទបញ្ជានិងអនុសាសន៍របស់សម្ដេចកម្មាធិការដែលចូលជាប់រហូតលោកយុហើយនៅលើកំពូលភ្នំប្រាសាទព្រះវិហារយើងឃើញទេសចរឡើងមកលេងបាទឡើងមកលេងជាច្រើនគឺខ្មែរច្រើនជាបរទេសបរទេសបាទមានដែរក៏ប៉ុន្តែខាងខ្មែរយើងច្រើនជាងហើយតំបន់នៅភូមិស្អែមប្រាសាទព្រះវិហារយើងនេះប្រជាពលរដ្ឋក៏ធ្វើតាមប្រពៃណីរៀងខ្លួនដែរលោកយកតាមមន្ទីរវត្តតាមវត្តអារាមតាមកន្លែងនានាធ្វើតិចតួចតិចតួចចឹងដែរមិនអត់សោះទេលោកយុបាទបាទបាទចាសบายបាទអត់ទេហើយក៏សូមកោតសរសើរចាចំពោះអញ្ញាធរដានដីក៏ដូចជាអាយឡោមអបលខេតដែរបាទអូចាវាយក្អមហ្នឹងមានអូមានអូលុយក្នុងហ្នឹងបានគ្នាទេអីយ៉ាវាយមកមកដោះមុខចេញដោះកសែងចេញគេយកអស់លុយពូអរគុណអាយដាំអ៊ំរាគាត់ចេះរៀបចំណាស់នេះឡើយហើយ highlight គឺការទាញព្រាត់នេះឯងចាទាញដាច់យកព្រាត់អ្នកធំរូបៀបយំទៅដល់ flight ខកគេចាចាថ្ងៃថ្ងៃឲ្យវាយបាយក្អមអីចេះបាយក្អមអ្នកវាយទៅអត់តដល់កម៉ាផងចាគេរត់មកព្រួយចឹងទៅអស់ហើយអស់ហើយមកដល់កម៉ាចេញអស់អ្នកលោតបាល់ក៏មានអ្នកកាប់មុខអីដូចគ្នាចាអូកោសសើរចាព្រោះថាជាការបង្កើតនៅបរិយាកាសឲ្យសប្បាយរីករាយចំពោះខាងយោធារបស់យើងនៅឯសមរភូមិមុខព្រោះថាពួកគាត់អត់មានចាំមិនមែនថាមិនមានឱកាសទេប៉ុន្តែមិនបានមកលេងនៅបងប្អូននៅនេះទេប៉ុន្តែគាត់ត្រូវការពារ
ដែនដីរបស់យើងហើយឥឡូវនេះគឺសុបាយរីករាយចា៎ហើយឆ្លៀតទៅចាក់កលេសកើតពាក្យគីកាល្បែងទីប្រក់យើងគេឲ្យចាក់កលេសដែរលោកយើងចឹងនៅជិតគ្នាចាក់កលេសនោះមួយឯដងមរាពីរហើយចា៣៣តង់ទីមិនបានដាច់លោកដារុតអត់ទេអាមួយដបងតាមដបងមិនដាច់ទេចាខ្សែដបងនោះនឹងយ៉ាងម៉េចដល់ដាច់ត្រឹមហើយហ្នឹងទៅពួកកម្លាំងខ្លាំងរៀងខ្លួននឹងបាទគេសាសាល្បងចាគេសាល្បងចាអរគុណចាអរគុណឲ្យទៅតាមទីនេះលោកដារុតលោកដារុតស្ថានភាពចរាចរណ៍វិញយ៉ាងម៉េចដែរចាចរាចរណ៍ដូចពុំមានអ្វីគួរកត់សម្គាល់ទេនៅព្រះវិហារស្ងប់ស្ងាត់ល្អហើយគឺមិនទាន់ឃើញមានរបាយការណ៍ណាមានគ្រោះថ្នាក់ប្រហែលជាមានកន្លែងណាផ្សេងៗទៅតំបន់ប្រាសាទព្រះវិហារដូចគ្មានទេនៅនេះចាតាចាហើយប៉ូលីសព្រំដែនប៉ូលីសទេសចរប៉ូលីសទេសកភ័ណ្ឌនៅលើប្រាសាទព្រះវិហារគ្នាអត់មានទុំបាសទេលោកយើងមានតែទុំពេត្រូអូចាបាទយកទុំពេត្រូទៅស្គរបាទទៅស្គរត្រូវហើយចាអូលោករ៉ុននៃហ្គីតាលោករ៉ុនអ្នកលេងហ្គីតាអញ្ចឹងទៅអូបាទចេះលេងបានបត់ដែរលោករ៉ុនបាទលោកយើងចេះលេងបានបត់ដែរលោកឯងចេះបត់ពីរដែរលោកយើងបត់អីគេខ្លះលោករ៉ុនស្វាយចន្ទទីវងអបអសាតអីចឹងទៅបាទអូអបអសអបអសាតអបអសាតនឹងមានពោសាត់នេះនឹងដល់ពោសាត់នេះបាទអូខេបាទពលមានខ្ញុំមានប៉ុណ្ណឹងមើលចង់ស្ដាប់សំឡេងហ្គីតាលោកដារុនវិញមកណាលេងលោកដារុនហើយដូរដៃហ្នឹងឯងលោកដារុនទីទីអើអរគុណគាត់បើមើលដែរលោកយួរគាត់បើថតគាត់បើមើលជូនបរទេសបាទឡាយបាទបាទល្អអរគុណលោកដរុនដែលបានលោកយួរបាទដល់នៅបង្ហាញនៅភាពសប្បាយរីករាយរបស់កងយុទ្ធពលខេមរៈភូមិរបស់យើងដែលឈរនៅសមរភូមិមុខដើម្បីការពារបរណភាពទឹកដីនៅក្នុងស្ថានភាពដែលមានភាពថាមិនគួរឲ្យទុកចិត្តផងដែរនោះដោយសារថាពាក្យគីម្ខាងទៀតគេមានមហិច្ឆតាដើម្បីនឹងចង់យកនៅប្រាសាទរបស់យើងនិយាយចឹងផងចង់យកប្រាសាទរបស់យើងតែគាត់ថាក្នុងនោះមិនមែនជាគោលជំហររបស់រាជរដ្ឋាភិបាលលោកជំទាវអ៊ីងរ៉ាត់នោះទេគឺជាជំហររបស់ពួកមកក្តាប់តូចហើយក្នុងនោះក៏មានអភិសិទ្ធិវិជ្ជាជីវៈផងដែរហើយភ្លាមភ្លាមនេះនៅតុលាការអន្តរជាតិទីក្រុងឡាអេអភិសិទ្ធិមានប្រតិកម្មមុនគេបាទមានប្រតិកម្មមុនគេថាខ្មែរយើងនិយាយភូតរាជការភូតទៅតុលាការអូហូនេះអ្វីដែលជាព័ត៌មានសម្រាប់វគ្គនេះទេណាបាទសូមអនុញ្ញាតសម្រាប់ក្នុងវគ្គនេះត្រឹមប៉ុណ្ណេះសិនទីទៀតជួបគ្នាក្នុងវគ្គបន្តទៀត